បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំចង់ណែនាំហ្គេមមួយដែលបងប្អូនសិក្ខាអាចធ្វើការលេងបាននៅពេលអត់សក់នោះគឺជាហ្គេមប្រភេទបាញ់ជនហោះនៅលើភពផ្កាយដែលកាលពីមុនខ្ញុំក៏ធ្លាប់បង្ហាញនូវហ្គេមមួយដែរដែលសរៀងគ្នាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំផាញ់ហ្គេមមួយទៀតដែលជាហ្គេមបាញ់ជនហោះភពផ្កាយដូចគ្នាបាទដែលមានឈ្មោះថា Infinity Sorting Galaxy War បាទអញ្ចឹងដែរGalaxy War នេះគឺជាហ្គេមមួយដែលបងប្អូនអាចធ្វើការលេងបានសម្រាប់ iPhone សេរីទាបទាបក៏អាចលេងបានដែរបាទអញ្ចឹងសេរីខ្ពស់នោះក៏កាន់តែល្អបាទអញ្ចឹងសម្រាប់ហ្គេមនេះគឺมันមាន load advertise រញ៉េរញ៉ៃហើយมันបាច់ប្រើអ៊ីនធឺណិតក៏បានដែរនៅពេលដែលបងប្អូន download បានហើយបាទអញ្ចឹងដើម្បីធ្វើការលេងហ្គេមនេះបានគឺបងប្អូនអាចចូលទៅកន្លែង App Store នេះដើម្បីធ្វើការ download ដែរហ្គេមនេះជាហ្គេម free ហើយបងប្អូនអាច search មកហ្វាយពាក្យថា Infinity បាទ Sorting មកបាទFinity បាទ Finity Sorting មកបាទអញ្ចឹងបងប្អូននឹងឃើញពាក្យនេះបងប្អូន search មកបាទអញ្ចឹងយើងនឹងឃើញកន្លែងនេះគឺបាទ Infinity Sorting Galaxy នេះបាទអញ្ចឹងហ្គេមនេះគឺជាហ្គេមមួយដែលខ្ញុំសូមណែនាំនេះដែលមើលឃើញរូបគេក៏យើងដឹងដែរបាទជាហ្គេមមួយដែលងាយស្រួលក្នុងការលេងហើយมันមិនបាច់មានអ៊ីនធឺណិតក៏អាចលេងបានហើយមើលទៅពេលដែលបងប្អូនលេងនេះគឺបងប្អូនអាចកុបពេវាលេងបន្តទៀតបានឬក៏បងប្អូនរវល់នឹងដកដៃចេញមកគឺវានឹងស្កប់ព្រមព្រៀងបាទអញ្ចឹងហ្គេមនេះគឺងាយងាយបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញហ្គេមនេះជាក់ស្ដែងបាទអញ្ចឹងនៅពេលដែលបងប្អូនបើកចូលហ្គេមនេះមកបាទវានៅលូត logo ជាមួយនឹងហ្គេមរបស់គេបាទអញ្ចឹងខ្ញុំសូមបង្ហាញនេះបាទហ្គេមរបស់គេនេះបាទជូននេះបាទសូមបន្តសម្លេងតិចបាទនេះវានៅឃើញដូចឆ្នៃបាទអញ្ចឹងនៅពេលដែលបងប្អូនបាញ់បាញ់មកហើយបងប្អូនប្លែនេះគឺវានឹងស្កប់ដូចឆ្នៃបាទអញ្ចឹងស្កប់ដូចឆ្នៃបាទអញ្ចឹងយើងអាចលេងវាបានទៀតបាទអញ្ចឹងយើងបងប្អូនស៊ីមើលហ្គេមនេះគឺលេងសប្បាយសប្បាយណាស់បាទដែលយើងមិនបាច់មានអ៊ីនធឺណិតក៏បងប្អូនអាចធ្វើការលេងបានដែរផងដែរបាទអញ្ចឹងនេះយើងបានថែមជាមួយនឹងក្របខាងនេះបងប្អូនលេងវាកាន់តែមានក្របច្រើនទៅបាទនេះបាទសប្បាយបាទសប្បាយហើយទូរស័ព្ទស៊េរី iPhone ស៊េរីទៀបនោះក៏បងប្អូនអាចធ្វើការដោនឡូតលេងបានផងដែរបាទនេះហ្គេមគេនេះបាទដែលបងប្អូនអាចលេងបានយ៉ាងសប្បាយបាទយ៉ាងនេះខ្ញុំស៊ីហ្គេមស៊ីតទៀតហើយគឺខ្ញុំអាចជាមួយនឹងការដែលខ្ញុំលេងនេះគឺបានគ្របកាន់តែច្រើនបាទមានជនហោះអមសំខាន់ទៅពេលបងប្អូនរវល់ខ្ញុំបងប្អូនដកដៃមកគឺវានឹងស្កប់កប់ទៅពេលបងប្អូនប៉ះវិញគឺវានឹងចាប់ផ្ដើមលេងតទៀតបាទអញ្ចឹងហ្គេមនេះគឺជាហ្គេមមួយដែលបងប្អូនមិនបាច់ធ្វើការពិបាកជាមួយនឹងការរវល់មកផ្លែនេះគឺបងប្អូនអាចប្រឡែងវាចោលហ្នឹងគឺវាមិនទាន់តែមុខទៅទៅគឺវាស្កប់អញ្ចឹងបាទអញ្ចឹងខ្ញុំសូមបែកមកវិញបាទហ្គេមនេះមានឈ្មោះថា Infinity Sorting បាទដែលបងប្អូនធ្វើការដោនឡូតបាន free នៅកន្លែង App Store ដែល App Store របស់បងប្អូនវាយពាក្យថា Infinity Sorting មកបងប្អូនរកឃើញ logo ដូចនេះបាទនេះ logo គេនេះបាទ Infinity Sorting ដែលឈ្មោះវាវែងហ្នឹងគឺបាទ Galaxy War បាទអញ្ចឹងដែលជាហ្គេមមួយដែលធ្វើការបងប្អូនដោនឡូតបាននៅលើ Facebook iPhoneដែលលេងបាននឹងងាយបាទអញ្ចឹងអរគុណសូមជម្រាបលាហើយសូមជួយ Subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូក្រោយៗតទៀតបាទសូមជម្រាបលាបងប្អូន